ប្តីល្អមិនល្អគេឲ្យមើលនៅពេលដែលប្រពន្ធតងន់ឬក៏តសៃខ្ចីសំខាន់ពេលតងន់គាត់ធ្វើឲ្យយើងមានសម្ពាធផ្លូវចិត្តហ្មងតែមិនដឹងចាក់ចេញយ៉ាងម៉េចព្រោះកំពុងតែពពោះទី1មនុស្សស្រីអត់មានជំរើសចាក់ចេញពពោះទី2គឺមានកូនអាណិតកូនអត់ចង់ឲ្យកូនមានម្ដាយអត់ឪពុកមានឪពុកអត់ម្ដាយអញ្ចឹងបានជាអ្នកទាំងអស់គ្នារើសប្តីអ្នកទាំងអស់គ្នាមិនត្រឹមតែរើសប្តីខ្លួនឯងទេគឺរើសឪពុកឲ្យកូនទៀតអញ្ចឹងពេលវេលានៃការមើលចិត្តគ្នាក៏សំខាន់ដែរហើយមួយវិញទៀតអ្នកទាំងអស់គ្នាយើងធំណាយើងត្រូវតែរៀនចេះមើលមនុស្សប្រុសយើងកុំឃើញគេល្អមកផ្លេតនឹងបាក់ចិត្តទុនចិត្តលំចិត្តលើគេហើយមនុស្សប្រុសណាទាំងអស់គ្នាពេលដែលយើងសរសៃខ្ចីយើងទាំងហ្នឹងគាត់មិនខ្វល់មិនខ្វាយពីយើងពេលយើងចាស់ទៅយើងឈឺយើងជាក៏គាត់អត់ខ្វល់ខ្វាយពីយើងដែរអញ្ចឹងបានចាស់ចាស់ឬក៏មនុស្សស្រីគឺគាត់មើលប្តីគឺមើលនៅពេលដែលខ្លួនឯងកំពុងតែរាងកាយចុះខ្សោយពេលទាំងងន់ហើយនឹងពេលសរសៃខ្ចីនឹងឯងដើម្បីដឹងថាប្តីយើងល្អឬក៏មិនល្អ